ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាតាំងពីម្សិលមិញរហូតដល់ពេលនេះគឺមានបងប្អូនគាត់ចូលរួមបន្តបន្ទាប់ទៀតទឹកប្រាក់ដោយដែលខ្ញុំបានដាក់បង្ហាញហ្នឹងហើយខ្ញុំនឹងធ្វើហើយខ្ញុំនឹងផុសជាហ្វូតូបន្ថែមទៀតបើបងប្អូនណាបានចូលរួមហើយអត់ឃើញឈ្មោះអាចscreenshot ទឹកប្រាក់ដែលបងបានវេចូលមកហ្នឹងផ្ញើមកជួនកាលមើលថា cut screen មកអត់អស់ចឹងណាហើយខ្ញុំចង់បញ្ជាក់បន្ថែមចំនួនទឹកប្រាក់ទាំងអស់នេះខ្ញុំនឹងសរុបនៅថ្ងៃប្រហែលជា2-3ថ្ងៃបន្ទាប់ទៀត2-3ថ្ងៃទៀតខ្ញុំនឹងសរុបហើយខ្ញុំនឹងចាប់ផ្ដើមធ្វើការផ្ញើទៅជូនបងកងទ័ពជួមុខដោយផ្ទាល់គឺខ្ញុំបាញ់ទៅចូលកងបពុកគាត់ផ្ទាល់ហើយនៅពេលដែលពួកគាត់ទទួលបាននឹងទិញនឹងទទួលបានទឹកប្រាក់នឹងហើយគាត់បានយកទៅទិញអ្វីបានខ្លះខ្ញុំនឹងសុំឲ្យគាត់ថតជារូបថតយកមកឲ្យបងប្អូនដែលជាម្ចាស់អំណោយទាំងអស់ហ្នឹងបានដឹងហើយខ្ញុំក៏ចង់បន្ថែមទៅលើវីដេអូដែលខ្ញុំបានធ្វើមុនហើយមានបងគាត់បានបញ្ចេញមតិថាជំនួយគេជួយច្រើនអញ្ចឹងណាឲ្យបងកងទ័ពដែលខ្វះខាតទៅតាក់ទងសុំទៅខាងមូលនិធិរបស់ទាហានសុំអានេះវាជារឿងមួយបងប្អូនត្រូវគិតថាជំនួយនៅពេលដែលគេជួយគេឲ្យយើងមកម្ដងអញ្ចឹងទៅបានប៉ុណ្ណឹងអញ្ចឹងទៅយើងញ៉ាំទៅតែនៅពេលដែលអស់ទៅវាអត់មិនមែនគេអត់ដឹងទេថាកន្លែងហ្នឹងអស់អញ្ចឹងគាត់មិនមែនងាយស្រួលនៅក្នុងការទៅសុំទេបងប្អូនមិនងាយស្រួលទៅសុំព្រោះទាហានច្រើនណាអ្នកនេះក៏សុំនោះក៏សុំអត់សពជ្រុងជ្រោយទេហើយខ្ញុំក៏សុំចិត្តបងប្អូនកុំទម្លាក់បន្ទុកទៅម្ខាងឬក៏ទម្លាក់កុហកថាអូថាអំណោយនេះការឧបត្ថម្ភនេះមិនបានដល់ដៃបងប្អូនកងទ័ពជួមុខអីចឹងបានដូចគ្នាបងតែគ្រាន់ថាបានតិចបានច្រើនលើសលួសខ្វះខាតដោយសម្ដេចអធិបតីហ៊ុនម៉ាណែតគាត់បាននិយាយអញ្ចឹងលើសខ្វះតិចតួចអធិស្ឋានពួកពេលវេលានេះមិនពេលវេលាដែលយើងថ្លឹងថ្លែងឲ្យស្មើគ្នាទេអញ្ចឹងអ្វីដែលយើងអាចជួយបានជៀសវាងកុំឲ្យមានការតម្លាក់បន្ទុកខាងបើយើងដឹងថាគាត់ខ្វះខាតយើងបំពេញឲ្យគាត់ទៅបានហើយខ្ញុំធ្វើអញ្ចឹងហើយខ្ញុំអត់តម្លាក់កំហុសថាមកពីខាងនេះមិនជួយឥឡូវខ្ញុំទៅជួយអត់ទេយើងអត់ធ្វើអញ្ចឹងក្នុងនាមយើងជាប្រជាពលរដ្ឋយើងមានទូនាទីបំពេញបន្ថែមយើងអត់មានទូនាទីដើម្បីចាក់កំហុសឲ្យបងប្អូនខ្ញុំអត់ធ្វើការដែលខ្ញុំរែងគៀននេះគឺខ្ញុំធ្វើវីដេអូនេះមិនមែនដើម្បីសម្រាប់អ្វីដែលខ្ញុំបានធ្វើការរែងគៀនលុយហ្នឹងគឺមិនមែនជាការឌឺដងថាដល់ខាងណាថាខាងនេះមិនបានអត់ទេបងប្អូនគឺជាការបំពេញបន្ថែមបងប្អូនត្រូវបើកចិត្តឲ្យទលាយគាត់ទទួលបានហើយតែវាក៏ចេះអស់ដែរបងប្អូនការទទួលបានហ្នឹងបានតិចបានច្រើនពួកគ្នាយើងវាច្រើនអញ្ចឹងយើងគ្រាន់តែទៅជួយបំពេញបន្ថែមបើគាត់ថាគាត់ខ្វះខាតអញ្ចឹងគាត់ចង់បានជាលក្ខណៈតង់ភក់ដបូលគាត់ចង់បានជាធូបមុខគាត់ចង់បានជារឹងគាត់ចង់បានជាថវិកាខ្លះដើម្បីទិញម្ហូបឆ្ងាញ់ញ៉ាំជុំគ្នាមានកន្លងខ្លះជាធម្មតាបងប្អូនត្រូវដឹងថាជំនួយវាមានតែអីមីត្រីខអស់ហ្នឹងដែលទុកបានយូរចុះបើយើងជួយជាថវិកាគាត់ទៅបំពេញបន្ថែមឲ្យគាត់ទៅគាត់យកលុយទៅហូបឆ្ងាញ់ទៅមិនបានគ្រប់គ្នាបងប្អូនតែក៏បានខ្លះហើយណាក៏ជាការលើកទឹកចិត្តដល់បងហើយបងដែលគាត់ផ្ញើសារខ្ញុំគឺគាត់ហើយបងប្អូនគាត់ថាជារឿងអន់សុំចិត្តហ្មងកុំឲ្យមើលងាយគាត់ថាទៅហ៊ានខ្មែរអន់មិនមកសុំអត់ទេបងគាត់សុំតែកិត្តិយសហើយខ្ញុំហេតុអីបើខ្ញុំធ្វើវីដេអូនេះឡើងហេតុអីបើខ្ញុំធ្វើការរែងគៀននេះឡើងដោយសារការដែលខ្ញុំនៅស្រុកខ្មែរខ្ញុំក៏ជាសមាជិកយុវជនសកម្មជនរបស់ក្រសួងពាណិជ្ជកម្មដែរបងប្អូនខ្ញុំចោះទៅខាងតាថាមូលដ្ឋានហើយការដែលខ្មែរយើងមានសង្គ្រាមជាមួយនឹងថៃរឿងព្រះវិហារបងប្អូនខ្ញុំទៅដល់កងទ័ពផ្ទាល់ខ្ញុំឃើញហើយខ្ញុំសំណោះណាស់គឺបងកងទ័ពយើងដែលនៅជួមមុខផ្ទាល់ហ្មងគាត់ខ្វះខាតច្រើនណាបងប្អូនមិនមែនខ្វះខាតហ្នឹងគឺគេមិនមើលឃើញគាត់ទេគេឲ្យដូចគ្នាតែបងប្អូនហើយគ្នាច្រើនមិនគ្រប់អ្នកដឹងបានដឹងអ្នកមិនដឹងក៏គាត់អត់បានដឹងអញ្ចឹងណាអ្នកដែលគេដឹងពីសុខទុក្ខក៏គាត់ក៏ជួយតាមលទ្ធភាពគាត់ក៏នឹងអាចនឹងជួយឲ្យហូរហៀបានអញ្ចឹងយើងរួមគ្នាម្នាក់បន្តិចបំពេញបន្ថែមឲ្យពួកគាត់មានកម្លាំងចិត្តកុំគិតថានេះគឺជារឿងបន្ទុកឬក៏កុំគិតថានេះគឺជារឿងឌឺដងឬក៏អាប់អោនកិត្តិយសបងប្អូនខ្លះគាត់ក៏មកថាងាប់ហើយបើថៃដឹងវាសើចងាប់មិនមែនទេបងប្អូនគេអត់សើចទេនៅពេលដែលយើងរដ្ឋាភិបាលយើងបើថារដ្ឋាភិបាលយើងអត់ឈឺឆ្អើចាំគេសើចរដ្ឋាភិបាលយើងឈឺឆ្អើណាស់តែវាមិនគ្រប់យើងជាប្រជាជនឈឺឆ្អើបន្ថែមរស័យទៅជាចង្កឹះមួយបាច់បងប្អូនចង្កឹះមួយបាច់រួមគ្នាសួរថាអ្នកណាមកហ៊ានសើចយើងបើយើងរួមគ្នាវាអត់មានសើចយើងបានទេហើយខាងថៃក៏គេរួចជួយប្រជាជនគេដែរណាប្រជាជនគេក៏ជួយកងទ័ពគេដែរណាគាត់ថាតិចច្រើនតាមសមត្ថភាពរបស់ប្រជាជនគេកុំគិតថាវាជារឿងខ្មាស់គេអត់ទេការជួយគ្នាគឺជារឿងដែលជាទឹកចិត្តធំធេងហើយជារឿងដែលរំភើបចិត្តមិនមែនជារឿងគួរឲ្យខ្មាស់គេទេបងប្អូនដែលខមមិនថាវាធ្វើអញ្ចឹងគួរឲ្យខ្មាស់គេឃើញដល់គេអត់ទេបងប្អូនគិតខុសហើយបើសិនជាបងប្អូនជាប្រជាជនខ្មែរហើយឃើញកងទ័ពយើងហើយមិនលើកទឹកចិត្តខ្ញុំឧទាហរណ៍ថាទោះបីជាបងកងទ័ពយើងគាត់មានសម្បូរហូរហៀហើយក៏ដោយតែយើងទៅជួយបំពេញបន្ថែមឲ្យគាត់ទៀតឲ្យគាត់ទៅហូរហៀទៀតអានេះក៏ហៅថាការជួយគ្នាហើយនឹងជាទឹកចិត្តដ៏ធំធេង
ដែលឲ្យគេមើលមកថាយើងខ្មែរយើងស្រឡាញ់ខ្មែរយើងជួយខ្មែរអត់មានហ៊ានអ្នកណាហ៊ានមើលងាយយើងជួយគ្នាអ្នកណាគេយើងជួយគ្នាមកគេមកមើលងាយយើងអត់ទេបងប្អូនគាត់ចឹងខុសហើយចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងបងប្អូនហើយខ្ញុំក៏សូមអរគុណច្រើនដែលបងប្អូនទុកចិត្តលុយមកកាក់ម៉ាសេន1រៀល2រៀល3រៀលគឺសិតតែទឹកចិត្តបងប្អូនទាំងអស់ហើយដូចខ្ញុំនិយាយចឹងខ្ញុំសូមរយៈពេលប្រហែលជា1ថ្ងៃ2ទៀតដើម្បីសរុបឲ្យបានប៉ុន្មានខ្ញុំនឹងផ្ញើជូនទៅពួកគាត់ហើយបើសិនជាបានបន្ថែមទៀតខ្ញុំនឹងកត់ហើយខ្ញុំនឹងធ្វើជាវីដេអូបន្ថែមទៀតហើយបងណាដែលគាត់ដែលខ្ញុំស្គាល់បន្ថែមទៀតខ្ញុំនឹងជួយបន្តទៀតអញ្ចឹងណាអញ្ចឹងខ្ញុំអរគុណច្រើនបងប្អូនជម្រាបលា